ជំរាបសួរបងប្អូនសិស្សានុសិស្សថ្នាក់ទី12ទាំងអស់គ្នាអញ្ចឹងហើយដែរគឺខ្ញុំនឹងមកបន្តនៅក្នុងវីដេអូថ្មីមួយទៀតបាទនៅតអំពីមេរៀនថ្ងៃមុនបាទអញ្ចឹងមេរៀនថ្ងៃមុនគឺខ្ញុំបានបញ្យលតាក់ទងជាមួយនឹងកាតាលីករអញ្ចឹងនៅក្នុងវីដេអូនេះដែរគឺខ្ញុំនឹងបន្តមួយទៀតបាទនៅក្នុងផ្នែកនៃកាតាលីករនោះដែរតាក់ទងជាមួយនឹងកាតាលីសបាទអញ្ចឹងតើកាតាលីសបាទកាតាលីសគឺជាអីបាទអញ្ចឹងដើម្បីដឹងថាកាតាលីសគឺជាអីបាទអញ្ចឹងសូមតាមដានវីដេអូទាំងអស់គ្នាបាទអញ្ចឹងតោះមុននឹងដឹងថាកាតាលីសបាទគឺជាអីហើយកាតាលីសហ្នឹងវាមានប្រមាណបាទតើកាតាលីសមានអីខ្លះអញ្ចឹងទី1អូខេតោះអញ្ចឹងខ្ញុំឲ្យបងប្អូនទាំងអស់គ្នាបាទស្គាល់អំពីនិយមន័យបាទនិយមន័យបាទនិយមន័យរបស់កាតាលីសតើកាតាលីសបាទតើកាតាលីសគឺជាអីបាទអញ្ចឹងនិយមន័យបាទកាតាលីសបាទកាតាលីសបាទកាតាលីសមានន័យថាបាទបាទគឺជាអីអំពើណាអំពើន័យបាទកាតាលីករបាទកាតាលីករកាតាលីករបាទទៅលើប្រតិកម្មទៅលើបាទទៅលើប្រតិកម្មគីមីបាទទៅលើប្រតិកម្មបាទគីមីបាទអញ្ចឹងមានន័យថាម៉េចមានន័យថាកាតាលីសបាទវាប្រៀបបីដូចជាកាតាលីករអញ្ចឹងណាវាជួយពន្លឿនល្បឿនប្រតិកម្មដូចគ្នាបាទមានន័យថាម៉េចមានន័យថាអំពើនៃកាតាលីករទៅលើប្រតិកម្មអញ្ចឹងនៅពេលដែលយើងដាក់ទៅនៅពេលដែលកាតាលីករចាប់ផ្ដើមធ្វើនៅសកម្មភាពចូលជួយពន្លឿនល្បឿនប្រតិកម្មគេហៅវាថាកាតាកាតាលីសបាទមានន័យម៉េចអំពើនៃកាតាលីករទៅលើប្រតិកម្មណានៅពេលដែលកាតាលីករនឹងធ្វើសកម្មភាពគេហៅថាគឺជាការកាតាលីសអញ្ចឹងនៅក្នុងនឹងដែរកាតាលីសបាទអញ្ចឹងក្នុងដែរគឺកាតាលីសត្រូវបានគេបែងចែកទៅជា3បាទអញ្ចឹងមកអញ្ចឹងកាតាលីសណាអញ្ចឹងកាតាលីសបាទកាតាលីសកាតាលីសបាទកាតាលីសហ្នឹងបាទគេបែងចែកជា3បាទបាទត្រូវបានចែកជា3បាទចែកបាទអូខេតោះកាតាលីសត្រូវបានបែងចែកបាទត្រូវបានចែកចេញជា3បាទចេះសួរស្ដាប់ជាងមកត្រូវបានអូខេចែកជា3បាទចែកជា3គឺអូខេតោះណាកាតាលីសត្រូវបានបាទគេចែកចេញជា3បាទអញ្ចឹងទី1បាទអូខេតោះទី1គឺកាតាលីសបាទកាតាលីសអូម៉ូសែតអូម៉ូសែតកាតាលីសទី2បាទកាតាលីសកាតាលីសបាទកាតាលីសអេតេរ៉ូសែតអេតេរ៉ូសែនបាទដល់ពេលកាតាលីសទី3បាទកាតាលីសកាតាលីសអីគេបាទកាតាលីសអង់ស៊ីមអង់ស៊ីម
អង់ស៊ីមអូខេតោះអញ្ចឹងកាតាលីសត្រូវបានគេបែងចែកចេញជា3បាទមានអីមានអូម៉ូបាទមានអេតេរ៉ូនិងមានអង់អង់ស៊ីមបាទអញ្ចឹងខ្ញុំនឹងបញ្ចូលបងប្អូនតាក់ទងជាមួយនឹងកាតាលីសមួយមួយថាកាតាលីសមួយមួយហ្នឹងគឺជាកាតាលីសយ៉ាងម៉េចហើយគេចំណាំឲ្យណាដែលបញ្ជាក់វាថាអូម៉ូអេតេរ៉ូនិងអង់និងអង់ស៊ីមបាទឥឡូវមកអូខេតោះអញ្ចឹងទី1ហ៎អញ្ចឹងទី1គឺអីគឺកាតាលីសអូម៉ូសែនបាទតោះឥឡូវយើងមើលកាតាលីសបាទកាតាលីសអីគេអូម៉ូបាទអូម៉ូសែនអូខេតោះអញ្ចឹងយើងមើលនិយមន័យវាបន្តិចតោះអញ្ចឹងកាតាលីសអូម៉ូសែនបាទឬក៏ជាគេអាចនិយាយបានថាគឺជាកាតាលីសដែលមានលបាយស្មៅសាច់អូខេតោះអូខេណាគឺជាលបាយស្មៅសាច់បាទស្មៅសាច់បាទស្មៅសាច់អញ្ចឹងមានតែមួយមានន័យថាកាតាលីសពីរហ្នឹងគឺវាអត់ចែកចែកចេញជាពីរទេគឺវារលាយចូលគ្នាបាទណាគឺវារលាយចូលគ្នាអូខេតោះអញ្ចឹងមានន័យថាម៉េចកាតាលីសអូម៉ូសែតបាទកាលណាអីបាទកាលណាបាទកាលណាអង្គធាតុបាទអង្គធាតុអង្គធាតុឯគេអង្គធាតុប្រតិកបាទអង្គធាតុប្រតិកអូខេសុំទោសអង្គធាតុប្រតិកនឹងអូខេកាតាលីកកាតាលីកបាទណាស្ថិតក្នុងស្ថិតក្នុងផាសបាទផាសតែមួយបាទផាសនេះគឺគឺជាភាវរូបបាទផាសហ្នឹងគឺជាភាវរូបអញ្ចឹងកាតាលីសអូម៉ូសែននៅកាលណាអីឬក៏ជាលបាយស្មាសាច់បាទគឺអាពីរហ្នឹងគឺវារលាយចូលគ្នាអត់វាអត់មានចែកផាសពីរផ្សេងគ្នាអូខេវាដូចជាប្រៀបបីដូចជាទឹកហើយនឹងប្រេងបើសិនជាយើងគិតទៅវាមិនមែនជាកាតាលីសអីវាមិនមែនជាកាតាលីសអូម៉ូទេព្រោះអីព្រោះទឹកនឹងប្រេងវាអត់រលាយចូលគ្នាទេវាបានចែកផាសពីរផ្សេងគ្នាបាទអាមួយនៅលើអាមួយនៅក្រោមអត់រលាយចូលគ្នាទេអញ្ចឹងបើសិនជាយើងឃើញប្រភេទបែបហ្នឹងគេហៅថាប្រភេទអញ្ចឹងជាកាតាលីសអូម៉ូសែនបាទហ៎អឺសំទុះអេតេរ៉ូសែនបើអូម៉ូសែនស្មៅសាច់រលាយចូលគ្នាបាទឥឡូវសូមមើលឧទាហរណ៍អូខេតោះអូខេតោះអញ្ចឹងឧទាហរណ៍បាទឧទាហរណ៍បាទឧទាហរណ៍អូខេតោះឧទាហរណ៍អញ្ចឹងឧទាហរណ៍គឺយើងបាទយកបាទឌីស្មូតកម្មនៃទឹកអុកស៊ីសែនណាឌីស្មូតកម្មនៃទឹកអុកស៊ីសែនបាទអូខេតោះយើងមើលឌីស្មូតកម្មបាទនៃទឹកអុកស៊ីសែនបាទនៃទឹកអុកស៊ីសែនពេលដែលវាបំបែកទៅវាបំបែកបានទៅជាទឹកបូកជាមួយនឹងអុកស៊ីអុកស៊ីសែនបាទអញ្ចឹងនៅពេលដែលប្អូនប្រើប្រាស់កាតាលីសហេដែលជាសមាសធាតុដែលរលាយណាឬក៏អាគុយដូចទៅនឹងភាវរូបឬក៏ផាសនៃអង្គធាតុប្រតិកគេថាវាគឺជាកាតាលីសអូម៉ូសែនបាទនិយមន័យរបស់វាគេថាម៉េចកាលណាអង្គធាតុ
ប្រតិកោនិងកាតាលីកោស្ថិតនៅក្នុងផាសតែមួយមានន័យថាម៉េចមានន័យថាប្អូនប្រើប្រាស់នៅកាតាលីកោដែលបាទមានភាវរូបណាជាអីជាសមាសធាតុដែលរលាយដូចគ្នាអញ្ចឹងបើសិនជាយើងមើលសូលចុង2ហ្នឹងគឺអីបាទអានេះទឹកអុកស៊ីសែនបាទអានេះគឺអីគឺជាបាទណាគឺជាអីគឺជាដៃពីរបូកបតកចូលទៅបាទដៃពីរបូកអានេះគឺសូលចុងអានេះក៏ជាសូលុយសូលចុងអញ្ចឹងពេលដែលចាក់ចូលគ្នាទៅគឺអា2ហ្នឹងសូលចុង2ហ្នឹងអាចបានចែកផាស2ផ្សេងគ្នាទេគឺវារលាយចូលគ្នាបាទវារលាយចូលគ្នាយើងអាចឃើញថាផាស់ពីរផ្សេងគ្នាអញ្ចឹងយើងបានកាតាលីសប្រភេទហ្នឹងគឺជាកាតាលីសអីអូម៉ូសែនបាទកន្លែងចំណាំក៏បានដែរវិធីងាយស្រួលគឺយើងមើលអីនេះគឺយើងមើលផាស់នេះបាទដូចនិយមន័យអញ្ចឹងផាស់នៃកាតាលីសកនិងអង្គធាតុបតកយ៉ាងម៉េចស្ថិតនៅក្នុងផាស់តែមួយបាទអានេះអាកុយអានេះក៏អាកុយអញ្ចឹងមានន័យថាម៉េចមានន័យថាដៃពីរបូកបាទបាទដូចនេះបាទដូចនេះដែក2បូកបាទជាអីគេចាប់ថ្នាក់វាថាជាកាតាលីសបាទជាកាតាលីសកាតាលីសអូនជាកាតាលីសអូខេអូបាទអូម៉ូសែនបាទអូម៉ូសែនព្រោះបាទផាសឬក៏ភាវរូបរបស់វាដូចទៅនឹងអង្គធាតុប្រតិកោបាទអញ្ចឹងគេចាត់ថ្នាក់ថាកាតាលីសប្រភេទហ្នឹងកាតាលីកោប្រភេទហ្នឹងគឺជាកាតាលីកោអូម៉ូសែនអូខេយល់ទេឥឡូវយើងមើលមួយទៀតបាទឥឡូវមើលមួយទៀតណាកាតាលីសអូម៉ូសែនចប់ហើយឥឡូវយើងចូលកាតាលីសអេតេរ៉ូសែនម្ដងឥឡូវយើងមើលកាតាលីសអេតេរ៉ូសែនម្ដងតោះតើវាមានភាពខុសគ្នាយ៉ាងម៉េចអូខេតោះអញ្ចឹងកាតាលីសបាទមួយទៀតតាក់ទងជាមួយនឹងកាតាលីសអេបាទតេបាទអេតេរ៉ូសែនបាទអញ្ចឹងកាតាលីសអេតេរ៉ូសែនណាបាទមិនស្មើសាច់ទេបាទណាអញ្ចឹងកាតាលីសអីកាតាលីសអេតេរ៉ូសែនបាទអានេះបាទហេមិនស្មើសាច់បាទមិនស្មើសាច់បាទមិនស្មើសាច់មានតែម៉េចជាលបាយដែលមិនស្មើសាច់ទេបាទវាខុសអំពីអូម៉ូសែនអូម៉ូសែនគឺជាលបាយដែលស្មើសាច់គឺវារលាយជាមួយគ្នាបាទណាស្មើសាច់គឺអីគឺយើងត្រងវាអត់បានទេបាទប៉ុន្តែបើសិនជាមិនស្មើសាច់យើងអាចត្រងវាចេញបានណាបាទវាប្រៀបបីដូចជាទឹកហើយនឹងដុំថ្មអញ្ចឹងអញ្ចឹងអា2ហ្នឹងគឺមានអ្វីវាអត់រលីចូលគ្នាវាមិនស្មើសាច់ទេបាទពួកយើងអីពួកយើងអាចត្រងណាអាចត្រងអីអាចត្រងណាអាចត្រងអីអាចត្រងថ្មចេញពីទឹកហ្នឹងបានវាអត់រលីចូលគ្នាទេអញ្ចឹងអាហ្នឹងហៅថាមិនស្មើមិនស្មើសាច់បាទអញ្ចឹងអេតេរ៉ូសែនហ្នឹងឬក៏មិនស្មើសាច់ហ្នឹងគឺអីអូខេតោះអញ្ចឹងយើងមើលនិយមន័យអស់បន្តិចមកគេថាកាលណាបាទកាលណាអីកាលណាដូចគ្នាអញ្ចឹងអង្គធាតុបាទអង្គធាតុបាទអង្គធាតុអីអង្គធាតុប្រតិកោបាទអង្គធាតុប្រតិកោនឹងបាទកាតាលីកោកាតាលីកោបាទអានេះស្ថិតអីស្ថិត
្នុងផាសបាទផាសពីរផ្សេងគ្នាបាទផាសពីរបាទផ្សេងគ្នាបាទអញ្ចឹងអាហ្នឹងគឺអីគឺអត់រលីចូលចូលគ្នាទេបាទឥឡូវជុំឧទាហរណ៍មួយឧទាហរណ៍តាក់ទងជាមួយនឹងឌីស្មូតកម្មនៃទឹកអុកស៊ីសែនដដែលបាទអញ្ចឹងឥឡូវជុំឧទាហរណ៍បាទឧទាហរណ៍បាទឧទាហរណ៍បាទឌីស្មូតកម្មនៃទឹកអុកស៊ីសែនបាទអញ្ចឹងគឺសម័យកាហាស់ 2O2 បាទទៅជាអីអានេះភាវរូបណាគឺជាសមាសធាតុដែលអាចរលាយคล้ายជាអ៊ីយ៉ង H2O2 បូកជាមួយនឹង O odor ឥឡូវខ្ញុំប្រើប្រាស់កតាលីករមួយទៀតបាទគឺម៉ង់កាណេសបាទម៉ង់កាណេស4អុកស៊ីតបាទណាសមាសធាតុអុកស៊ីតទាំងអស់សុទ្ធតែជាអីសុទ្ធតែជាអង្គធាតុរឹងបាទអញ្ចឹងភាវរូបរបស់វាគឺ S អញ្ចឹងអានេះខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមុនហ្នឹងបាទម៉ង់កាណេស4អុកស៊ីតហ្នឹងគឺនៅក្នុងវីដេអូមុនតាក់ទងជាមួយនឹងកាតាលីករបាទឥឡូវគឺកាតាលីសហ្នឹងឯងអញ្ចឹងយើងមើលនេះកន្លែងចំណាំសួរឲ្យបាក់គិតច្រើនមកគឺផៃវរូបបាទផាសឬក៏ភាវរូបនៃអង្គធាតុបន្តកនិងកាតាលីករផាសពីរផ្សេងគ្នាបាទអញ្ចឹងមានអ្វីគេបានថាកាតាលីសឬកាតាលីករដែលបានដាក់ចូលមកគឺជាកាតាលីសបាទអេតេរ៉ូសែនព្រោះអីព្រោះវាមានភាវរូបផ្ទុយគ្នាបាទពីរផ្សេងគ្នាអូខេតោះអញ្ចឹងយើងដូចនេះមកបាទវិធីងាយក្នុងការមើលបាទអត់ប្រាកដមើលទេតោះដូចនេះ MnO2 បាទជាកាតាលីបាទជាកាតាលីអីគេអេបាទតេរ៉ូសែនបាទតោះអូខេយល់ទេឥឡូវយើងបន្តមួយទៀតមកបញ្ចប់គឺតាក់ទងជាមួយនឹងកាតាលីសអង់ស៊ីមួយទៀតបាទបញ្ចប់ហ្មងតោះអញ្ចឹងអូខេតោះអញ្ចឹងតាក់ទងមួយទៀតគឺតាក់ទងជាមួយនឹងកាតាលីសអង់ស៊ីអូខេតោះតើកាតាលីសអង់ស៊ីនឹងគឺជាកាតាលីសប្រភេទម៉េចហើយវាដូចជាមួយនឹងកាតាលីសអីគេអូម៉ូហើយជាមួយនឹងអេតេរ៉ូសែនអត់អូខេតោះអញ្ចឹងអូខេមើលបន្តទៀតអញ្ចឹងតោះអញ្ចឹងកាតាលីសចុងក្រោយបាទតាក់ទងជាមួយនឹងកាតាលីសអីបាទកាតាលីសអង់ស៊ីមបាទអង់ស៊ីមបាទអូខេតោះកាតាលីសអង់ស៊ីមអញ្ចឹងឥឡូវមើលនិយមន័យវាទីសិនអញ្ចឹងកាតាលីសអង់ស៊ីមបាទអញ្ចឹងកាតាលីសអង់ស៊ីមគឺជាបាទគឺជាករណីបាទករណីដោយឡែកបាទករណីដោយឡែកបាទនៃអីនៃកាតាលីសបាទកាតាលីសបាទអូម៉ូសែនអូម៉ូសែនបាទដែលបង្កពីអង់ស៊ីមដែលបង្កពីអង់ស៊ីមបាទដែលបង្កឡើងពីអង់ស៊ីមបាទអញ្ចឹងអង់ស៊ីមនឹងមានអីខ្លះអូខេតោះមានដូចជាអីបាទមានដូចជាបាទដូចជាអីបាទដូចជាឈាមបាទដូចជាឈាមបាទដូចជាស្បែកទឹកមាត់យើងហ្នឹង
បាទទឹកមាត់បាទទឹកមាត់បាទឬក៏ស្បែកបាទបាទស្បែកយើងនឹងឬក៏អាចជាបន្លែផ្លែឈើអាចថាជាថ្លើមមួយទៀតអូខេតោះថ្លើមបាទថ្លើមសัตว์បាទអូខេតោះមានន័យថាម៉េចមានន័យថាកាតាលីសអង់ស៊ីមហ្នឹងគឺវាអត់ដូចជាមួយនឹងកាតាលីសអូម៉ូនិងអេតេរ៉ូទេគឺវាបង្កឡើងពីចំណែកនៃភាវរស់បាទចំណែកនៃភាវរស់មានដូចជាឈាមមានដូចជាថ្លើមហ្នឹងអូខេតោះអញ្ចឹងគឺជាអីគឺជាកាតាលីសអង់អង់ស៊ីមអូខេឥឡូវយើងមើលមួយសិនឧទាហរណ៍បាទអូខេតោះឧទាហរណ៍បាទឧទាហរណ៍គឺខ្ញុំយកណាប្រតិកម្មឌីស្មូតកម្មនៃទឹកអុកស៊ីសែនចាំឧទាហរណ៍ដដែលបាទអញ្ចឹងបាទហាស់ពី O2 អូខេភាពរូបរបស់វាអាកុយអូខេតោះរងកាមបែកដាក់ទៅខ្លៅជា HDO បូកអូដឺអូខេតោះខ្ញុំដាក់ថ្លើមបាទខ្ញុំដាក់ថ្លើមចូលបាទពិសោធន៍ណាចាំមើលកណាមួយគឺខ្ញុំនឹងបង្ហាញការពិសោធន៍ដល់បងប្អូនអស់គ្នាអូខេតោះអញ្ចឹងឥឡូវខ្ញុំថ្លើមមួយសិនអូខេតោះថ្លើមអូខេដាក់ថ្លើមចូលទៅហ៎អញ្ចឹងដាក់ថ្លើមចូលទៅគឺឃើញថាការបំបែកបាត់ទឹកអុកស៊ីសែនហ្នឹងវាដូចតែគ្នាទេបាទដូចជាកាតាលីសដូចគ្នាទេបាទបំបែកដូចគ្នាចេញអុកស៊ីសែនដូចគ្នាបាទលឿនដូចគ្នាអញ្ចឹងមានតែម៉េចគេអាចចាត់ទុកថាថ្លើមហ្នឹងគឺជាកាតាលីសដូចគ្នាប៉ុន្តែជាចាត់ទុកថាជាកាតាលីសប្រភេទអីគឺជាកាតាលីសបាទប្រភេទទៅជាអីអង្គអង្គស៊ីមបាទអញ្ចឹងមានតែម៉េចដូចនេះបាទយើងឆ្លើយមកបាទដូចនេះបាទថ្លើមនេះបាទថ្លើមនឹងគឺជាអីគឺជាកាតាលីសបាទកាតាលីសអីអង់ស៊ីមបាទគឺជាកាតាលីសអង់អង់ស៊ីមបាទអញ្ចឹងការបង្ហាញរបស់កាតាលីសហ្នឹងគឺវាមាន3ហ្នឹងទី1មានកាតាលីសអីអូម៉ូកាតាលីសអេតេរ៉ូហ្នឹងហើយនឹងបន្ទាប់គឺកាតាលីសអីបញ្ចប់គឺកាតាលីសអង់អង់ស៊ីមបាទអញ្ចឹងគឺការបង្ហាញនឹងការបញ្ចូលរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាបាទនឹងបន្តបាទខ្ញុំនឹងចេញបន្តនៅក្នុងមេរៀននឹងបន្តទៀតបាទព្រោះវានឹងមានចំណុចជាច្រើនទៀតហ្នឹងហើយខ្ញុំនឹងចេញបន្តទៀតសម្រាប់ចែកជូនដល់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងសូមអរគុណច្រើនបាទ